បំពង់ទីបចូលខេអេភីសញ្ញាអេផលផៃធានាការប្រើប្រាស់លើសពី50ឆ្នាំអាចរងនៅសម្ពាធទឹកខ្ពស់គង់វង្សរឹងមាំយូរអង្វែងករណីមន្ត្រីកយច្រកភ្នំដីស្រវឹងបើកឡានបុករះម៉ូតូនិងឡានប្រជាពលរដ្ឋសមត្ថកិច្ចបានត្រឹមសម្រាប់សម្រួលដោយគ្មានទោសទណ្ឌ ចាកករណីមន្ត្រីកយច្រកភ្នំដីលោកសៀកច័ន្ទដែលបានបោករថយន្តទាំងស្រវឹងហើយបានបុករះម៉ូតូនិងរថយន្តរបស់ប្រជាពលរដ្ឋមុននឹងទៅបុករបងកាស៊ីណូនៅក្បែរផ្សារកំរៀងការពីប្រលប់ថ្ងៃអាទិត្យនោះត្រូវបានសម្រាប់សម្រួលជាសំណងរួចអស់ហើយការពីល្ងាចមិញនេះបើតាមការដឹងរបស់លោកចាឡុកស្រីវធីអធិការរងនគរបាលស្រុកកំរៀងទទួលបន្ទុកផ្នែកចរាចរណ៍ដែលបានប្រាប់អេអិនការពីព្រឹកមិញ ចាកការសម្របសម្រួលជាសំណងក្រៅប្រព័ន្ធច្បាប់នេះត្រូវបានសាធារណជនរិះគន់យ៉ាងខ្លាំងចំពោះមន្ត្រីមានសមត្ថកិច្ចដែលអនុវត្តច្បាប់បានត្រឹមតែទៅប្រជាពលរដ្ឋធម្មតាប៉ុណ្ណោះចំណែកឯមន្ត្រីគយដែលមានលុយគេបែរជាមិនអាចចាត់ការទៅវិញព្រោះថាបើយោងទៅតាមច្បាប់ចរាចរណ៍ជើងគោកថ្មីដែលត្រូវបានប្រកាសឲ្យអនុវត្តនៅទូទាំងប្រទេសបានកំណត់ថា អ្នកបើកបរដែលមានជាតិអល់កុលចាប់ពីសូន្យកណ្ដាលសញ្ញាសៃសិបមីលីក្រាមក្នុងមីលីខ្យល់ឡើងនិងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារចាប់ពីមួយខែទៅ16ខែនិងពិន័យទីប្រាក់បន្ថែមទៀតចាក់គោរំលឹកថាការពីប្រលប់ថ្ងៃទី16ខែមករាឆ្នាំ2016នៅចំណុចភូមិដងខុំបឹងរាំងស្រុកកំរៀងមានករណីគ្រោះថ្នាក់ដល់សាហាមួយបានកើតឡើងបង្កដោយរថយន្តលុយស៊ីបុនរយចិត្តពណ៌ស្ករពាក់ស្លាកលេខភ្នំពេញ ពីអាបាក់7.6បាក់បោដែលឈ្មោះសៀកច័ន្ទភេទប្រុសអាយុ43ឆ្នាំមករបរគយនឹងរតកោនៅច្រកភ្នំដីស្រុកសំពើលូនខេត្តបាត់ដំបងចាប់បានបោករថយន្តចេញពីផ្សារតាវ៉ាន់ហើយឈប់ចុះដល់លុយរួចហើយក៏ថយទៅក្រោយទៅបុកនឹងរថយន្តនឹងរញយ៉ាបុកម៉ូតូបន្តទៅមិនរួចហើយក៏ថយទៅបុកនឹងរបងកាស៊ីណូបាក់មួយកន្លែងប្រវែង2ម៉ែត្រទៀតតែសំណាងល្អមិនបង្កឲ្យមានមនុស្សរងគ្រោះថ្នាក់ បន្ទាប់មកអ្នកបោកបោកដែលជាប់នៅក្នុងឡានក៏ត្រូវបានគេជួយបោកទ្វារឲ្យចេញពីរថយន្តហើយក៏បានគេចខ្លួនបាត់